យន្តហោះចម្បាំង F-16 ផលិតនៅអាមេរិកកំពុងត្រូវបានបញ្ជូនទៅអ៊ុយក្រែនពីប្រទេសដាណឺម៉ាកនិងហូឡង់ដែលជាសមាជិកអង្គការអូតង់ The transfer of F-16s is យន្តហោះ F-16S កំពុងបញ្ជូនទៅអ៊ុយក្រែននិងហោះវានៅរដូវក្តៅនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយប្រទេសសម្ព័ន្ធមិត្តទាំង32បានហៅការចូលជាសមាជិកអង្គការអូតង់របស់អ៊ុយក្រែនដែលជាសារមួយទៅកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ថាលោកមិនអាចរងចាំការផ្លាស់ប្តូរចិត្តពីសម្ព័ន្ធមិត្តអូតង់ទេការងារដែលយើងកំពុងធ្វើរួមគ្នាពេលនេះនឹងធានាថានៅពេលពេលវេលាសមស្របមកដល់អ៊ុយក្រែនអាចចូលរួមដោយគ្មានការពន្យារពេលវាគ្មានចម្ងល់ទៀតទេប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden កាលពីថ្ងៃពុធបានជំរុញសម្ព័ន្ធមិត្តអង្គការអូតង់ឲ្យបន្តការចំណាយផ្នែកការពារជាតិដែលកើនឡើងនោះដើម្បីទប់ទល់នឹងកម្រិតផលិតកម្មអាវុធរបស់រុស្ស៊ី They're significantly ramping up their production ពួកគេកំពុងបង្កើនផលិតកម្មអាវុធគ្រឿងផ្ទុះនិងយានយន្តហើយពួកគេកំពុងធ្វើវាដែលមានជំនួយពីចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់តាមគំនិតខ្ញុំយើងមិនអាចឲ្យសម្ព័ន្ធមិត្តតាមពីក្រោយទេសម្ព័ន្ធមិត្តកំពុងអំពាវនាវឲ្យចិនបញ្ឈប់ការគ្រប់គ្រងរបស់ខ្លួនលើអាវុធធំធំរបស់រុស្ស៊ីដោយនិយាយថាចិនមិនអាចចូលរួមបង្កើតសង្គ្រាមដ៏ធំបំផុតនៅអឺរ៉ុបក្នុងរយៈពេល70-80ឆ្នាំដោយគ្មានផលប៉ះពាល់លើប្រយោជន៍និងកេរ្តិ៍ឈ្មោះរបស់ខ្លួនទេសេចក្តីប្រកាសដែលយើងបានព្រមព្រៀងថ្ងៃនេះជាសារដ៏ខ្លាំងក្លាមួយដែលសម្ព័ន្ធមិត្តអង្គការអូតង់បានចេញទាក់ទិននឹងការរួមចំណែករបស់ចិនលើសង្គ្រាមខុសច្បាប់របស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនពួកគេកំពុងផ្តល់បច្ចេកវិទ្យាមុខ2នឹងការគ្រប់គ្រងលើមូលដ្ឋានឧស្សាហកម្មការពារជាតិរុស្ស៊ីដែលអាចឲ្យលោកពូទីនធ្វើសង្គ្រាមឈ្លានពាននៅអ៊ុយក្រែននិងឲ្យលោកអាចបន្តប្រយុទ្ធកាន់តែយូរនិងប៉ះប៉ូវការខាតបង់របស់លោកអ្នកវិភាគនឹងទីហ៊ានជើងចាស់លោក Brett Bowman បានប្រាប់ VOA ថាសមាជិកអូតង់គួរតែស្ដីបន្ទោសចិនឲ្យបានលឿនជាងនេះពលរដ្ឋអឺរ៉ុបកំពុងស្លាប់នៅអឺរ៉ុបក្នុងសង្គ្រាមឈ្លានពានមួយពីវិមានកម្លាំងដោយមានការគ្រប់គ្រងពីអ៊ីរ៉ង់កូរ៉េខាងជើងនិងចិនដៃគូប្រទេសដែលមិនមែនជាសមាជិកអង្គការអូតង់ពីឥណ្ឌូ-ប៉ាស៊ីហ្វិកបានចូលរួមជាមួយសម្ព័ន្ធមិត្តអូតង់នៅក្នុងកិច្ចប្រជុំកំពូលនៅរដ្ឋធានីវ៉ាស៊ីនតោនក្នុងសប្តាហ៍នេះមន្ត្រីនិយាយថាវត្តមានពីប្រទេសជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនូវែលសេឡង់ជាសារមួយទៅកាន់ចិនថាសម្ព័ន្ធមិត្តប្រជាធិបតេយ្យនឹងក្រោកឈរដើម្បីនីតិរដ្ឋទោះបីជាប្រទេសឈ្លានពាននោះព្យាយាមបំបែកវាក៏ដោយពីបារាណូវយ៉កខ្ញុំទុំលី VOA